តាអ្នកដឹងទេថានឹងមានអ្វីកើតឡើងប្រសិនបើនរណាម្នាក់ដាក់តម្លៃខ្ពស់នៅលើអ៊ីនធឺណិតដើម្បីទិញក្បាលមនុស្សក្នុងឆ្នាំ2015មួយស្ត្រីម្នាក់ឈ្មោះ Emma Elwin នៅសហរដ្ឋអាមេរិកត្រូវបានប៉ូលីសរកឃើញនាងត្រូវបានគេប្រាប់ថានៅពេលដែលប៉ូលីសកំពុងស៊ើបអង្កេតគេហទំព័ររឿង Pizza Mafia ពួកគេបានរកឃើញថាអ្នកប្រើប្រាស់អនាមិកម្នាក់បានចំណាយប្រាក់ចំនួន$20,000ដើម្បីដាក់បញ្ជីចំនួន4ដើម្បីសម្លាប់ឃាតករអ្នកទិញហាក់ដូចជាដឹងពីជីវិតរបស់អេមីគាត់មានកំណត់ត្រាលម្អិតអំពីកម្ពស់ទម្ងន់អាសយដ្ឋានផ្ទះនិងសកម្មភាពប្រចាំថ្ងៃរបស់អេមីជាងនេះទៅទៀតបុគ្គលនេះស្អប់អេមីហើយសង្កត់ធ្ងន់លើឃាតករនោះហើយម្ដងទៀតសម្រាប់គាត់ទៅប៉ុន្តែខ្ញុំមិនដឹងថាជាឃាតករឬក៏អេមីសំណាងរបស់អ្នកល្អពេកហើយផែនការឃាតកម្ម4លើកដំបូងបានបរាជ័យដូច្នេះអ្នកទិញបានដាក់បញ្ជាទី5ដែលស្មើនឹងឃាតករឥឡូវនេះគាត់នៅតែស្ថិតនៅក្រោមការគ្រប់គ្រងនៃការធ្វើឃាតគាត់មិនហ៊ានចេញពីផ្ទះទេផ្ទះនេះត្រូវបានបំពាក់ដោយសម្លេងរ៉ូតកាំភ្លើងខ្លីត្រូវបានដាក់នៅលើគ្រែហើយថែមទាំងតម្រូវឲ្យ Collar ការពារពេញមួយថ្ងៃកម្រិតនឹងតាមទាន់ប្រធានាធិបតីយ៉ាងណាក៏ដោយលោកបានរងចាំមើលឃាតករមកដល់គាត់តែងតែភ័យខ្លាំងណាស់2 ខែក្រោយមកប៉ូលីសបាននាំដំណឹងល្អវាបានប្រែក្លាយថា Basin Buffy នេះគឺជាគេហទំព័រក្លែងបន្លំឃាតកម្មដែលជួលឃាតករសុទ្ធតែជាការកុហកលងគង់ជាឃាតករសំដៅលើឃាតករដែលជួលឃាតករការបញ្ច្រាស់ពិតប្រាកដនៅតែមកដល់នៅពេលដែលមនុស្សគ្រប់គ្នាគិតថាអ្វីគឺល្អអេមីត្រូវបានសម្លាប់ដោយនរណាម្នាក់6 ខែក្រោយមកអ្នកដែលរាយការណ៍ករណីនេះគឺនាង Stephen គាត់បានប្រាប់ប៉ូលីសថាប្រពន្ធរបស់គាត់បានបាញ់សម្លាប់ខ្លួនឯងប៉ុន្តែប៉ូលីសបានរកឃើញរឿងជាច្រើនដែលខុសបន្ទាប់ពីការស៊ើបអង្កេតដំបូងឡើយសាកសពកាន់កាំភ្លើងនៅដៃឆ្វេងតែមិនមែនដៃឆ្វេងទេបន្ថែមពីលើនេះអ្នកមីងហ្វាក៏បានរកឃើញថ្នាំស្ងប់ស្ងាត់មួយចំនួនធំក្នុងខ្លួនរបស់អេមីអ្វីដែលសំខាន់បំផុតនោះគឺមុនពេលមានគ្រោះថ្នាក់នោះ Stephen បានចេញការធានារ៉ាប់រងរហូតដល់ទៅ$70,000អាមេរិកវាត្រូវតែជាអ្នកដែលបានធ្វើវាមិនត្រឹមតែប៉ុណ្ណោះប៉ូលីសបានឆែកទូរស័ព្ទដៃរបស់គាត់ហើយបានរកឃើញថាអ្នកទិញដែលជួលតាមអនឡាញគឺពិតជាគាត់មានគម្រោងសម្លាប់ប្រពន្ធគាត់ជាយូរមកហើយប៉ូលីសដែលនៅទីបំផុតបានកាត់ទោស Stephen ឲ្យជាប់គុក25 ឆ្នាំពីបទឃាតកម្មគិតទុកជាមុនបានប្រាប់ខ្ញុំថាគ្មានអ្វីអាចគួរឲ្យខ្លាចជាងបេះដូងមនុស្សនោះទេ